ស្រីស៊ូសុធារ៉ាអស់សង្ឃឹមក្នុងជីវិតលោកហេងប៊ុនលៀបប្រើនាមជាមិត្តលួងលោមយ៉ាងកក់ក្តៅថ្មីថ្មីនេះតារាសម្ដែងស្រីដ៏ឆ្នើមស៊ូសុធារ៉ាបានទំលាយក្តីស្រមៃដល់គូអភិញ្ញាប៉ិលនៅលើគណនីហ្វេសប៊ុកថានាងចង់បានកូនប្រាំនាក់ប៉ុន្តែពេលនេះទើបតែមានកូនពីរនាក់នាងបែរជាជួបវាសនាជានារីជាប់ឈ្មោះមានស្នេហាបែកបាក់បាត់ទៅហើយ លោកពីនេះស៊ូសុធារ៉ាហាក់លើកឡើងដោយកំពុងអស់សង្ឃឹមក្នុងជីវិតទៀតថាពេលនេះនាងមិនត្រឹមតែមានឈ្មោះជានារីជួបស្នេហ៍បែកបាក់ទេតែនាងក៏មានជីវភាពក្រលំបាកមិនដូចមុនមិនដឹងថានៅពេលអនាគតនឹងអាចមានបុរសណាម្នាក់ព្រមមើលថែបេះដូងរបស់នាងដោយចិត្តស្មោះបានទៀតនោះទេក្រោយឃើញពាក្យត្អូញត្អែររបស់ស៊ូសុធារ៉ារៀបរាប់ពីឆាកជីវិតជួបវាសនាអាភ័ព សឹងតែគ្រប់រឿងបែបនេះក៏មានមហាជនអ្នកធ្លាប់គ្រប់គ្រងនឹងកន្លងមកបាននាំគ្នាបញ្ចេញយោបល់លើកទឹកចិត្តនាងយ៉ាងច្រើនក្នុងនោះគេក៏ឃើញតារាសម្ដែងរូបសង្ហាលោកហេងប៊ុនលៀបបញ្ចេញយោបល់ផ្ដល់កម្លាំងចិត្តក្នុងនាមជីវិតក្នុងរង្វង់សិល្បៈម្នាក់ថាកុំគិតច្រើនអីជួយទឹកភ្នែងលាងចិត្តបន្តដំណើរទៅមុខគេក៏មានរឿងដូចយើងក៏មានបញ្ហាដូចគេជីវិតគឺអញ្ចឹង ចានេះគឺជាពាក្យមួយឃ្លារបស់លោកហេងប៊ុនលៀបគឺលើកទឹកចិត្តក្នុងនាមជាអ្នករួមអាជីពជាមួយគ្នាគឺស្គាល់គ្នាតាំងពីយូរមកហើយតាំងពីជំនាន់គាត់សម្ដែងរឿងកំពុងតែល្បីខ្លាំងនោះដោយគាត់លើកទឹកចិត្តកុំឲ្យគាត់គិតច្រើនអ្នកណាក៏មានបញ្ហាដែរគេក៏មានបញ្ហាយើងក៏មានបញ្ហាដូច្នេះហើយជួបបញ្ហាអ្វីយើងត្រូវតែដោះស្រាយហើយបន្តដំណើរទៅមុខទៀត ចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ត្រឹមនេះសូមអរគុណសូមគោរពលា